Baក្រុមជ្រើសរើសហើយក៏សួស្តីដល់កាន់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានដូចជាទស្សនានៅវីដេអូរបស់លោកគ្រូផងដែរអូខេថ្ងៃនេះគឺលោកគ្រូមាននៅលំហាត់ថ្មីមួយដែលលើកមកបង្ហាញនៅក្នុងការដោះស្រាយនៅលំហាត់គណិតវិទ្យាគឺក្នុងវិញ្ញាសាប្រឡងបាក់ឌុបនៅឆ្នាំ2025នេះផងដែរបាទអូខេអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងទៅតាមដានដូចជាទៅមើលពីដំណោះស្រាយនៃលំហាត់នេះដល់គ្នាបាទអញ្ចឹងចំពោះលំហាត់ក្នុងវិញ្ញាសានេះគឺយើងដឹងណាវិញ្ញាសាទី1គឺរមាំង1អូខេអញ្ចឹងរមាំង1គេនិយាយពីលំហាត់ចំនួន complex ណាអញ្ចឹងគេថាម៉េច1សរសេរ z ជាទម្រង់បច្ចិនិតនិងជាទម្រង់ត្រីកោណមៀតអញ្ចឹងទម្រង់បច្ចិនិតយើងដឹងណាទម្រង់បច្ចិនិតគឺ z ស្មើគេអ្នកគ្នាគឺ z ស្មើ a បូក be ណាអញ្ចឹង a គឺជាផ្នែកពិត b គឺជាផ្នែកអានិមិត្តព្រោះអីដោយសារ b វាជាប់ e ណាអញ្ចឹងគេហៅថាផ្នែកនិមិត្តអញ្ចឹងនេះគឺជាទម្រង់បច្ចិនិតចំណែកទម្រង់ត្រីកោណមៀតគឺទម្រង់បែបនេះ z ស្មើគេ a កតា cos theta បូក e sin theta អូខេអញ្ចឹងយើងត្រូវរកទី1យើងយកបំរាប់គេមកប្រើបាទអញ្ចឹងលំហាត់នេះគឺលោកគ្រូនឹងដាក់នៅលើអេក្រង់ទូរស័ព្ទណាដើម្បីអ្នកគ្នាបានទស្សនាហើយនឹងអានលំហាត់ទាំងអស់គ្នាបាទអូខេអញ្ចឹងគេយើងមានគេ z ស្មើអ៊ុយការ៉េបូក v ការ៉េដក4អ៊ុយដក ev បូក4អូខេអញ្ចឹងគេឲ្យយើងនៅកន្សោមប៉ុណ្ណឹងណាហើយគេឲ្យយើងកណនាណាអញ្ចឹងគេមានអ៊ុយគេឲ្យតម្លៃអ៊ុយនិង v អញ្ចឹងបន្តទៀតអញ្ចឹងគេថាដោយ z ស្មើអញ្ចឹងនៅពេលដែលយើងមាននេះគឺយើងដោយមកណាដោយ z ស្មើប៉ុណ្ណេះអញ្ចឹងយើងគ្រាន់តែយកអ៊ុយនិង v ជួសក្នុងសំលើគឺយើងនឹងបានចេញបែបនេះជួសឲ្យយើងពលាតវាមកបាទយើងពលាតមកចេញបែបនេះយើងកណនាធម្មតាណាកន្លែងនេះអូខេអញ្ចឹងយើងបាន z ស្មើដក1ដក e ឬ3គឺជាទម្រង់បច្ចិនិតកាលណាវាចូលទម្រង់ a បូក e b e នេះគឺវាជាទម្រង់បច្ចិនិតឯងអូខេអញ្ចឹងធ្វើបាននេះសញ្ញាដកអញ្ចឹងយើងអាចគុំមកណាយើងអាចគុំចេះណាអានេះគឺដក1អានេះដកឬ3អញ្ចឹងវាសល់បូកអញ្ចឹងវាខ្លាយទៅជាទម្រង់ a បូក be អូខេទី2នៅពេលយើងបានជាទម្រង់បច្ចិនិតហើយគឺយើងបំលែងវាទៅជាទម្រង់ឯកោណនេះអញ្ចឹងក្នុងលំហាត់ complex កាលណាយើងបានទម្រង់បច្ចិនិតមួយយើងអាចបំលែងវាជាទម្រង់ទៅកោណមានបានហើយអញ្ចឹងយើងបំលែងចូលទម្រង់នេះអញ្ចឹងទី1ទៅរក model របស់វាណា model វាគឺ air អញ្ចឹង air ស្មើគេ air ស្មើរើស a ការ៉េបូក b ការ៉េអញ្ចឹងនេះតួ a នេះតួ b យើងយកទាំងសញ្ញាយកទាំងអស់មកណាតែ e នេះយើងអត់យកទេអញ្ចឹងយើងយកមកជួសមកគឺយើងបាន air ស្មើ2អញ្ចឹងដល់យើងត្រូវរក cos theta និង sin theta អញ្ចឹងទៅរកtheta មួយទៀតអញ្ចឹងយើង cos theta ស្មើគេ a នៅលើ air ស្មើដក1លើ2ដោយសារ a ស្មើដក1អញ្ចឹង air ស្មើ2អញ្ចឹងស្មើដក1លើ2 sin ដូចគ្នា b នៅលើ air អញ្ចឹងរើសដករើស3លើ2ជាងយើងនាំមកគេ theta ស្មើ4 pi លើ3 4 pi លើ3ដូចគ្នាអញ្ចឹងសរុបរួមមកគឺ cos theta ស្មើប្រហែល pi លើ3 cos pi លើ3 cos 4 pi លើ3ណាអញ្ចឹងកន្លែងនេះនៅពេលដែលយើងរក4 pi លើ3យើងត្រូវចាំពីរង្វង់ណាយើងត្រូវសិក្សាលើរង្វង់ជាសម័យលើរង្វង់ទីកោណមានឬក៏យើងត្រូវចាំតែម្ដងណាតើវាស្ថិតនៅកន្ត្រង់ទីម៉ានថាដក1លើ2ឥឡូវកោសដក1លើ2នៅកន្ត្រង់ទីម៉ានស៊ីនដក3លើ2នៅកន្ត្រង់ទីម៉ានចេះសិក្សាឡើងនឹងបន្ថែមទៀតណាបាទអញ្ចឹងយើងក្រោយយើងកណនាយើងបានប៉ុណ្ណេះដែលវាជាទម្រង់ត្រីកោណមានអូខេអញ្ចឹងលំហាត់លេខ2សរសេរអ៊ុយវេអ៊ុយវេអ៊ុយលើវេជាទម្រង់ត្រីកោណមានអញ្ចឹងលំហាត់នេះយើងជួបគ្នានៅវីដេអូបន្តទៀត